វចនានុក្រមសុភាសិតខ្មែរអត្ថាធិប្បាយ210នៅតូចមួយខាកមួយស្ដោះធំឡើងដោះមួយអើតពីរអើតនិយមន័យសោភ័ណភាពរបស់នារីពេញវ័យអត្ថាធិប្បាយពាក្យទំនឹមទំនៀមខាងលើនេះលោកចង់ពោលចំពោះតែទៅលើក្មេងស្រីកាលពីសម័យដើមជាពិសេសទៅលើក្មេងស្រីក្នុងគ្រួសារក្រីក្រព្រោះក្នុងគ្រួសារក្រីក្រឪពុកម្ដាយច្រើនបណ្ដោយឲ្យកូនតូចទោះជាស្រីក៏ដោយឲ្យលែងនៅដងខ្លួនទទេននល់គោកគ្មានគិតពីអនាម័យប៉ុន្មានទេជួនគេឃើញក្មេងស្រីទាំងនោះមានពោះកំប៉ោងសម្បោហៀក៏ខ្លាក់យូរវាយកខ្នងដៃជូតសម្បោរួចយកមកជូតត្រង់កំពែសគូតខ្លួនវាឯភ្នែកពព្រាកមានសត្វមមុងឬសត្វរុយតាមរោមវាមើលទៅគួរឲ្យខ្ពើមប៉ុន្តែ15ឆ្នាំក្រោយមកអ្វីក៏ត្រូវប្រែប្រួលដូរផ្លាស់ទៅតាមពេលវេលាអស់ហើយគឺដើមទ្រូងដោះមួយគូរៀងរើសំសួនដំណើរល្វត់ល្វន់កយគុណយូរទៅឃើញសំឡើងចំពោះអ្នកដែលខានឃើញនាងជាង10ឆ្នាំមកហើយនោះពេលនេះច្បាស់ជាប្លែកភ្នែករួចលន់មាត់ថាកណ្ដុំឆែបកង្កែបអាំងភ្នែកអញស្រវាំងទេដឹងដូច្នេះយុវជនម្នាក់ចេះតែចង់ទៅអើតងើបមិនដាច់ពេលប្រសិនបើនាងនោះលក់ទឹកត្នោតជូរមានសាច់ខ្លែមផងនោះគេឃើញពួកយុវជនទៅអង្គុយផឹកស៊ីយ៉ាងត្រប៉ែឯអុកមិនចេះដាច់ទោះបីទឹកត្នោតជូរនោះផឹកទៅរៀករុះបន្តិចក៏ដោយនឹងហើយដែលចាស់លោកថានៅតូចកុំអាលស្អប់ខ្ពើមនាងឲ្យសោះប្រយ័ត្នតែទ្រូងគេដោះកំឡោះនាំគ្នាឈួត211នំមិនធំជាងនាលនិយមន័យកូនចៅត្រូវស្ថិតក្នុងអំណាចមេបាអត្ថានុរូបនាលគឺជារង្វាស់ឬពុម្ពសម្រាប់ធ្វើនំឬចាក់នំគឺលោកសំដៅយកពែងកែវឬកន្ទោងសម្រាប់ចាក់នំអាកោចាហួយឡាក់ក្នុងន័យនេះលោកមិននិយាយយោងទៅដល់នំដែលដាក់មេពេលត្រូវក្តៅវាឡើងធំជាងពែងនោះទេហេតុនេះហើយបានជាលោកពោលថានំទាំងអស់មិនធំជាងរង្វាល់របស់វាទេអត្ថបដិរូបនៃរបស់សុភាសិតនេះលោកពោលដោយចំពោះតែទៅលើការទុកដាក់កូនចៅឲ្យមានគ្រួសារប៉ុណ្ណោះទំនៀមទម្លាប់ជាប្រពៃណីខ្មែរតាំងពីបុរាណកាលមកការទុកដាក់កូនចៅឲ្យមានគ្រួសារមាតាបិតាឬអាណាព្យាបាលតែងមានសិទ្ធិសម្រេចលើគាត់ទាំងស្រុងទោះបីកូនចៅមិនពេញចិត្តនឹងគូក្រងរបស់ខ្លួនក៏ដោយក៏មិនហ៊ានប្រកែកដែរដូច្នេះកូនចៅត្រូវតែគោរពតាមសេចក្តីសម្រេចរបស់មេបាចាស់ទុំទាំងអស់បើមានកូនចៅណាម្នាក់ហ៊ានប្រកែកនឹងបំណងរបស់គាត់តែងពោលថានំមិនធំជាងនាលទេវើយ212នៅផ្ទះម្ដាយទីតីនៅព្រៃម្ដាយជាមួយនិយមន័យត្រូវចេះស្រឡាញ់គ្នានៅពេលឃ្លាតឆ្ងាយពីផ្ទះអត្ថាធិប្បាយការរស់នៅក្នុងគ្រួសារនីមួយតែងមានឪពុកម្ដាយទីតីរៀងខ្លួនប៉ុន្តែនៅពេលដែលគេត្រូវឃ្លាតឆ្ងាយពីផ្ទះឬពីគ្រួសារទៅជួបគ្នានៅកន្លែងណាមួយដូចជាទៅរស់នៅក្នុងវត្តដើម្បីរៀនសូត្រឬទៅនៅស្រុកគេដើម្បីទៅរកស៊ីលោកទុកដូចជាទៅនៅព្រៃ
ក្នុងករណីបែបនេះលោកអប់រំថាត្រូវចេះស្រឡាញ់គ្នារាប់អានគ្នាហាក់ដូចសាច់ឈាមបងប្អូនបង្កើតដែលមានឪពុកម្ដាយរួមគ្នាព្រោះគម្លាតឆ្ងាយពីគ្រួសារបែបនេះបើមានអាសន្នអន់ក្រដូចម្ដេចម្ដាគ្មានឪពុកម្ដាយឬបងប្អូនឯណាដឹងទេមានតែគ្នាឯងដែលនៅជិតខាងនឹងឯងហើយដែលជួយទុកធុរៈគ្នាឬជួយយកអាសាគ្នាបានភ្លាម